មានការប្រមានច្រើនជាពិសេសនៅក្នុងប្រទេសឥណ្ឌាព័ត៌មានឥណ្ឌាហើយសួរហេតុអីក៏និយាយព័ត៌មានប្រទេសឥណ្ឌាទី1ឥណ្ឌាទី2ក៏មានការប្រមានច្រើនដែរចេញពីប្រទេសចិនឥណ្ឌាហើយទាំងចិនបើព្រោះឥឡូវរົບនាំគ្នាឬក៏មនុស្សមួយចំនួនចាប់តាមភ័យខ្លួនណានិន្នាការយើងអាចឃើញថាមានលុយចូលទៅក្នុងទីផ្សារមាសច្រើនហើយប៉ុន្តែបែរជាមានការប្រមាននៅឥណ្ឌានៅចិនតែការប្រមានហ្នឹងវាកើតឡើងដោយសារតម្លៃមាសហ្នឹងវាហួសហេតុឡើងខ្លាំងពេកគេក៏លើកអំពីព្រឹត្តិការណ៍ឆ្នាំ2008យកមកជំរាបជូនដែលបងប្អូនអាចមើលឃើញរូបភាពខាងលើណាគេហៅថាប្រវត្តិសាស្ត្រវាសាងឡើងវិញដោយខ្លួនឯងឥឡូវនេះយើងមើលរូបភាពបន្តិចណាដើម្បីយើងដឹងថាគេកំពុងតែប្រាប់យើងវាអញ្ចឹងមិនមើលអារូបណាច្រើនទេគេលោថាអត់សូវយល់យើងមើលអាឆ្នាំ2000ឆ្នាំ1908ហ្នឹងកើនឡើងហើយធ្លាក់ចុះមក40%ឆ្នាំ2008ដល់ឆ្នាំ2011ហ្នឹងកើនឡើងតែបន្ទាប់ពីឆ្នាំ2011មានធ្លាក់រហូតដល់ឆ្នាំ2015ណាមានចាប់ដើមនឹងទេ45%បន្ទាប់ពីឡើងខ្ពស់ឥឡូវពីឆ្នាំ2026ហ្នឹងបងប្អូនឃើញថា we rich យើងអ្នកមានហើយអញ្ចឹងមានខ្ញុំមានបងប្អូននៅខាងមុខខ្ញុំក្រោយអីចឹងទៅឬក៏មានបងប្អូនជុំចិត្តគ្នានៅកំពុងនិយាយថាយើងកំពុងអត់មានណាហើយគេដាក់សញ្ញាមួយទៀតគេដាក់សញ្ញាសួរតើវាធ្លាក់អត់នៅក្នុងឆ្នាំ2026វាធ្លាក់រហូតដល់ទៅ 54% អត់អ្នកណាឆ្លើយជំនួសខ្ញុំបាននៅអ្នកណាខ្ញុំប្រាប់បានឥឡូវយើងកំពុងអសោយចាំបើវាទៅអល់ធ្លាក់បុកចុះទៅក្រោមអុកគូទាំងអស់គ្នាយើងគិតមិនហ្នឹងក្នុងនោះក៏មានរូបភាព Bitcoin ដែរតែឥឡូវយើងនិយាយតែមាសឥឡូវបងប្អូនគិតមិនមកធ្លាក់គេនិយាយថាធ្លាក់ទៅមាសអាចធ្លាក់នៅក្នុងល្បាក់$4,000នៅក្នុងមួយអោនឬក៏$4,500ឬក៏មាននៅក្នុងតម្លៃណាមួយទៅ 45% ធ្លាក់ចុះ 45% មើលបងប្អូនឆ្លើយតិចមើលឥឡូវខ្ញុំជំរាបជូនបងប្អូនបន្តិចតើតើជាមួយនឹងព្រឹត្តិការណ៍ដែលកំពុងតែកើតមាសឡើងណាកុំស្ដាយអ្នកលក់មាសហើយដូចខ្ញុំជាងទិញតិចទៀតចូលមកទៀតណាកុំទិញច្រើនយ៉ាជាប់ផងតែមាសឥឡូវកំពុងតែឡើងហើយទិញច្រើនក៏ទិញទៅនឹងរឿងបងប្អូនវាអាស្រ័យថាលក់ឲ្យលឿនដូចគ្នាដែរហេតុអីនៅក្នុងព្រឹត្តិការណ៍នៅក្នុងពេលបច្ចុប្បន្ននេះអ្វីដែលយើងឃើញណាគេប្រៀបព្រឹត្តិការណ៍នៅក្នុងឆ្នាំ2028ហើយនៅក្នុងពេលបច្ចុប្បន្ននេះមាសឡើងខ្លាំងរហូតដល់$5,200នៅក្នុងមួយអោនជាងហើយប្រាំងឡើងរហូតដល់ទៅ1000អធិស្ឋានប្រាក់ឡើងរហូតដល់ទៅ$115នៅក្នុងមួយអោនវាកំពុងតែបង្ហាញថាលុយធំកំពុងតែភ័យខ្លាចលុយធំកំពុងតែភ័យខ្លាចអ្នកវិនិយោគដែលយកលុយទៅទុកនៅបណ្ណបំណុលយកលុយទៅទុកនៅស្តុកយកលុយនឹងទុកនៅទ្រព្យសម្បត្តិដែលមានហានិភ័យខ្ពស់ណាគឺខ្លាចថារលំរលាយខាតបង់ច្រើនអញ្ចឹងអត់ចង់ទៅវិធានកំពុងតែខ្លាចហើយដកលុយពីផ្សារស្តុកដកលុយពីទ្រព្យសម្បត្តិដែលខ្លួនយល់ឃើញថានឹងរលំរលាយខាតបង់ដូចជាបណ្ណបំណុលឬក៏ស្អីផ្សេងតាមពិតបណ្ណបំណុលវាគាត់នៅឈិតនៅក្នុងអត្រាការប្រាក់អវិជ្ជមានទេវាមិនរលំរលាយតែភ័យបារម្ភពតគឺផ្សារស្តុកឬក៏ទីផ្សារផ្សេងយកទៅដាក់ចូលទៅក្នុងមាសយកទៅដាក់ចូលនៅក្នុងមាសណាពេលយកទៅដាក់ចូលនៅក្នុងមាសហ្នឹងវាធ្វើឲ្យតម្លៃមាសហ្នឹងវាមានការកើនឡើងមាសហ្នឹងយើងបែងចែកជាពីរគឺមាសដុំនិងមាសកិច្ចសន្យាគេហៅថា paper contracts កិច្ចសន្យាយើងដឹងហើយទិញមាសតាម ETF ទិញមាសតាម Forex ហើយមាសដុំគឺមាសដែលខ្ញុំឲ្យបងប្អូនសំចែកសំនឹងឯងមួយហ៊ុនពីរហ៊ុនពីជី3ជីនៅលើយើងយើងឃើញថ្ងៃណាធ្លាក់ចុះក៏អង្គុយមើលវាទៅប្រហែលឆ្នាំវាឡើងមកវិញហើយយើងក៏សប្បាយរីករាយយើងក៏សេកដូចមិនទៅថា we rich យើងមានណាអញ្ចឹងនៅពេលដែលពួកគាត់ភ័យលុយធំរត់ចូលទៅក្នុងមាសហើយចូលទៅក្នុង ETF របស់មាសដែលខ្ញុំនិយាយបើសិនបញ្ចូល 1% និយាយទៅថៃដើម្បីងាយចាំវាកើនធ្វើឲ្យតម្លៃមាសកើនឡើង2ដងបើបញ្ចូល 2% នៃលុយទាំងអស់របស់ពិភពលោកមាសអាចកើន3ដងឬក៏4ដងគឺបែបហ្នឹងដែលគេហ៊ានព្យាករថាមាសឡើងរហូតដល់ទៅក្បែរ$1,000នៅក្នុងវិជាយើងមើលតែ750ទៅបានទៅអាមើលដល់1000វាច្រើនពេកអញ្ចឹងអ្នកដែលសន្សំនៅតែគិតថាសន្សំទៀតទៅព្រោះតែ500ទៅ630ហ្នឹងអញ្ចឹងបើសិនអញសន្សំតិចឡើងដល់700ហើយខ្ញុំលក់ទៀតលក់ជ្រុលនោះគឺយើងចំណេញពីមុនហើយអញ្ចឹងធ្វើឲ្យកម្លាតនៃលុយណាកម្លាតនៃតម្លៃរបស់មាសវាកើនឡើងលើសពីតម្លៃដុំមាសពិតលើសនៅពីតម្លៃដុំមាសពិតនៃការផ្គត់ផ្គង់ហើយក៏វាបង្ហាញអំពីការខ្វះខាតនៃការផ្គត់ផ្គង់មាសដែរមាសរាល់ថ្ងៃលុយចូលមាសរាល់ថ្ងៃហ្នឹងវាឡើងច្រើនជាងចំនួនមាសដែលមាននៅក្នុងទីផ្សារហើយវាចឹងចូលទៅក្នុងនេះចូលទៅក្នុងទីផ្សារ paper contract នៅក្នុងពេលបច្ចុប្បន្នហ្នឹងណាដែលខ្ញុំច្រើនតែនិយាយប្រាប់បងប្អូនគឺយើងរំពឹងទៅលើ
អតិផរណាយើងនឹងពឹងទៅលើលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអញ្ចឹង Fed គាត់មានជំរើសពីរទី1គាត់បញ្ចុះអត្រាការប្រាក់ Fed ធនាគារកណ្ដាលដែលខ្ញុំប្រមនិយាយ2វីដេអូបងប្អូនទៅស្ដាប់ឡើងវិញឬក៏ខ្ញុំ download ដាក់ឲ្យបងប្អូនសម្រាប់2026 2027ដែលខ្ញុំធានាឲ្យបងប្អូនតាំងពីមាសធ្លាក់ចុះឲ្យអ្នកភ័យតែឆ្នាំ2026ធ្លាក់ចុះមក380ហ្នឹងណាខ្ញុំនិយាយថាមានមាសនឹងបំបែក 160000 នៅក្នុង1គីឡូបងប្អូនទៅមើលវីដេអូហ្នឹងឡើងវិញទៅពីព្រោះវានឹងលើសអាហ្នឹងហើយពីព្រោះវាចូលទៅឆ្នាំ2026និងឆ្នាំ2027អញ្ចឹង Fed មានពីររឿងប៉ុន្តែកុំនិយាយថាវាច្បាស់ 100% ដែលសម្រាប់ខ្ញុំយល់ថាចូលក្នុងហ្នឹងទី1 Fed នឹងបញ្ចុះអត្រាការប្រាក់ហើយលោក Trump ព្រឹកមិញគាត់និយាយថាគាត់សន្យាថាលោក Jerome Powell ចុះចេញពីតំណែងពេលណាអត្រាការប្រាក់នឹងបញ្ចុះលោក Trump គាត់និយាយបែបហ្នឹងហើយសួរថាហេតុអីក៏លែងនិយាយពាក្យថាដេញលោក Jerome Powell ដាក់ពាក្យបណ្ដឹងពីព្រោះលោក Jerome Powell ចិត្តអស់ពេលហើយខែ6និងសល់4ខែទៀតអញ្ចឹងគាត់បញ្ចុះអត្រាការប្រាក់ឲ្យយើងអញ្ចឹងធនាគារកណ្ដាលមានពីរជំរើសប្រសិនបើធនាគារកណ្ដាលសហរដ្ឋអាមេរិកបញ្ចុះអត្រាការប្រាក់មាសនឹងឡើងរហូតដល់ទៅ$6000នៅក្នុង1អោនមិនប្រឹងទេមិនមានបញ្ហាអីផ្សេងទេគឺ$6000នៅក្នុង1អោនប៉ុន្តែប្រសិនបើរក្សាអត្រាការប្រាក់ដើម្បីការពារតម្លៃដុល្លារឬក៏អចលនទ្រព្យឬក៏ផ្សារហ៊ុនមានអាចធ្លាក់ចុះមកវិញនៅក្នុងតម្លៃ$4500ជាតម្លៃធ្លាក់សាហាវរបស់វាតោះនេះបងប្អូនហើយការធ្លាក់ហ្នឹងគឺការធ្លាក់បណ្ដោះអាសន្នវាយើងនិយាយគាត់ថាជាការធ្លាក់បណ្ដោះអាសន្នតែសំណួរសួរថាតើយើងឃើញថាមាសនឹងឡើងឬក៏ចុះផ្អែកខ្ញុំបញ្យល់ទៅនឹងឲ្យច្រើនជូនបងប្អូនរួចហើយតាំងពី repo market ជូនបងប្អូនតាំងពីលុយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចតាំងពីបំណុលតួលេខបំណុលតាំងពីតួលេខត្រូវសងហើយតាំងពីតួលេខលុយដែលសហរដ្ឋអាមេរិកត្រូវការបន្ថែមសម្រាប់រដ្ឋាភិបាលដែលរដ្ឋាភិបាលខ្វះលុយប្រមាណជា2 trillion នៅក្នុងមួយឆ្នាំអញ្ចឹងបងប្អូនស្ដាប់ពីដើមហើយនេះហើយយើងកុំឲ្យវែងឆ្ងាយយើងមិនដឹងផ្អែកទៅលើរឿងតែប្រមាណទេយើងអាចឃើញមាសនៅក្នុងឆ្នាំ2026នៅក្នុងឆ្នាំ2027វាមានសមត្ថភាពហើយវាអាចឆ្ងាយពីការដួលរលំនៅក្នុងឆ្នាំ2008បច្ចុប្បន្នវាមានភាពស្តៀងគ្នាប៉ុន្តែវាឆ្ងាយជាងពីព្រោះព្រឹត្តិការណ៍នឹងវាបញ្ច្រាស់ដោយវីដេអូដែលខ្ញុំធ្លាប់លើកថាទី1ភូមិសាស្ត្រនយោបាយចំនួនពាណិជ្ជកម្មបញ្ហាពន្ធគយពន្ធបដិការរបស់លោកត្រាំធ្វើឲ្យទីផ្សារមិនមានភាពអកប្បជាទេនៅរឿងទី1ទី2រឿងដែលធំផុតចំនួនមុនមានចាប់ដើមធ្លាក់ពីព្រោះគោលនយោបាយត្រូវការតម្លើងអត្រាការប្រាក់ប៉ុន្តែចំនួននេះមាសឡើងហើយអាចមើលឃើញថាមានសមត្ថភាពនៅក្នុងឆ្នាំ2026ដល់ឆ្នាំ2027ដោយសារតែសហរដ្ឋអាមេរិកស្ថិតនៅក្នុងគោលនយោបាយចាំបាច់គឺការកាត់បន្ថយអត្រាការប្រាក់ពិសេសនៅក្នុងអាណត្តិរបស់លោកដូណាល់ត្រាំបើកវងកញ្ចក់បើសិនបើតម្លើងមកវិញមាសគឺធ្លាក់បើសិនមិនឡើងមកវិញណាមាសគឺធ្លាក់ឬក៏នឹងថ្កល់ធ្លាក់ក៏មិនច្រើនដែរធ្លាក់ដូចខ្ញុំនិយាយមិញហ្នឹងហើយនឹងថ្កល់មុននឹងវាឡើងបន្តពីព្រោះស្ថានភាពដែលធ្លាក់ហ្នឹងគឺជាស្ថានភាពគ្រាន់តែជាការដោះស្រាយបណ្ដោះអាសន្ននៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកធៀបជាមួយនឹងការពិតបើហ៊ានតម្លើងអត្រាការប្រាក់ទប់ស្កាត់អតិផរណាប្រយុទ្ធប្រឆាំងជាមួយអតិផរណាប៉ុន្តែចការចំណាយរបស់រដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកនឹងខ្ពស់កប់ពពកការសងបំណុលរបស់សហរដ្ឋអាមេរិកក៏នឹងខ្ពស់កប់ពពកដែរស្របពេលដែរអនុភាពថវិការបស់សហរដ្ឋអាមេរិក 1.8 trillion នឹងកើនឡើងរហូតដល់2 trillion ឬក៏លើសនឹងក៏ថាបានដែរអញ្ចឹងភូមិសាស្ត្រនយោបាយស្របជាមួយនឹងគោលនយោបាយសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកតែវាត្រូវការបន្ទាបអត្រាការប្រាក់វាធ្វើឲ្យមានការគាំពៀខ្លាំងសូម្បីតែធនាគារកណ្ដាលជុំវិញពិភពលោកជាពិសេសពួក Bridge ក៏ឃើញដូចគ្នាដែរនៅរូបភាពហ្នឹងទើបពួកហ្នឹងទិញណាភាពស្តៀងគ្នានៃការដួលរលំនៅក្នុងឆ្នាំ1980នៅក្នុងឆ្នាំ2008និយាយពី2008នេះខ្ញុំនិយាយឡើងសឹកបបេមាត់ខែ10ខែ11និងខែ12នៅក្នុងឆ្នាំ2025ខែ10គឺចាប់ដើមនិយាយអញ្ចឹងភាពស្តៀងគ្នាគឺវាតេតើនជាមួយនឹងតំណែងឡើងថ្លៃការបាត់បង់ទំនុកចិត្តលើប្រព័ន្ធធនាគារឬប្រព័ន្ធហិរញ្ញវត្ថុនិងការបាត់បង់ទំនុកចិត្តទៅលើអំណាចនៃការទិញភាពខុសគ្នានៅក្នុងឆ្នាំ2008និង2026 2008វិបត្តិការចេញពីពពុះនៃអចលនទ្រព្យការឡើងខ្លាំងការជាប់គាំងណាវារុញត្រឹមតែធ្វើ
ធ្វើឲ្យមានវិបត្តិសេដ្ឋកិច្ចតែប៉ុណ្ណោះតែទៅជាមួយនឹងប្រព័ន្ធហិរញ្ញវត្ថុធនាគារតែប្រទេសគ្រប់ប្រទេសសូម្បីប្រទេសកម្ពុជាក៏រៀនចេះដែរកាលឆ្នាំ2008កម្ពុជារៀនចេះហ្មងរៀនចេះខ្លាំងជាងគេហ្មងខ្ញុំនិយាយមិនមែនឌឺដងទេវិបត្តិអចលនទ្រព្យកម្ពុជាកើតឡើងភ្លាមធនាគារកណ្ដាលប្រកាសរឹតបន្តឹងកម្ចីលើអចលនទ្រព្យភ្លាមហេតុអីការពីការជាប់បំណុលច្រើនយ៉ាងហ្នឹងទៀតសំណាងឯងទៅ8%ជាងបំណុលហ្នឹងវាខ្ពស់ហើយតែសំណាងឯងបើមិនការពារទេអ្នកវិនិយោគទាំងអស់ហ្នឹងឬក៏សហគ្រិនអ្នកដែលអភិវឌ្ឍទាំងអស់ហ្នឹងដែលរកស៊ីបោកប្រាស់បងប្អូនក្តីឬក៏គាត់ខ្សែធនដោយសារតែនេះក្តីហ្នឹងគាត់ជាអ្នកដែលជាប់បំណុលនៅក្នុងប្រទេសកម្ពុជាច្រើនជាងគេធ្វើឲ្យប្រទេសកម្ពុជាមានបំណុលមហាសាលតាមរយៈពួកគាត់ដែរអញ្ចឹងធនាគារកណ្ដាលប្រកាសរឹតបន្តឹងបំណុលរឹតបន្តឹងកម្ចីធនាគារមិនរឹតបន្តឹងតែសម្រាប់អ្នកអភិវឌ្ឍទេរហូតដល់អ្នកអភិវឌ្ឍគុំគ្នារួមគ្នាដែលកាលហ្នឹងមានអង្គញាយើងស្គាល់អង្គញាខាងដូរលុយទៅស្នើសុំឲ្យមានការជួយតទៅជាមួយវិស័យចលនាទ្រព្យតទៅជាមួយរឿងទី1គឺឲ្យកម្ចីទៅធនាគារអង្គញា2មិន1ទេ2តែចេញមុខច្រើនជាងគេឲ្យកម្ចីតាមរយៈធនាគារទៅលើវិស័យចលនាទ្រព្យដើម្បីរុញនិងសុំឲ្យផ្ដល់សិទ្ធិឲ្យបរទេសហ្នឹងទិញអចលនទ្រព្យព្រឹត្តិការណ៍ហ្នឹងសិតតែជាព្រឹត្តិការណ៍ដែលបងប្អូនគួរចងចាំហើយជាព្រឹត្តិការណ៍ជាព័ត៌មានដែលយើងត្រូវចងចាំបើយើងអត់ចងចាំថ្ងៃក្រោយរងគ្រោះហើយពួកគាត់ធ្វើហ្នឹងវាគឺជាមេរៀនដែលយើងគួររៀនសូត្រតាមដែររំបត់នៃពួកគាត់ធ្វើបង្ហាញអំពីវិបត្តិនិងអត្ថប្រយោជន៍ប្រសិនបើពួកលុយធំមានបញ្ហាទឹកដល់ចំបោះ 100% យើងទៅមុខអត់រួចទេយើងទៅមុខអត់រួចទេព្រោះយើងជាអ្នករងគ្រោះបន្ទាប់ពីលុយធំអញ្ចឹងឥឡូវខ្ញុំដកតោតែរឿងភាពខុសគ្នានៅឆ្នាំ2008ធៀបមកកម្ពុជាយើងបានដឹងខ្លះទៅអញ្ចឹងនៅក្នុងឆ្នាំ2008កម្ពុជារៀនសូត្រណាស់សូម្បីតែអីគេសូម្បីតែកម្ចីទិញផ្ទះខ្លួនឯងនៅក្នុងពេលបច្ចុប្បន្នហ្នឹងធនាគារខ្លះគឺ 1.2 1.1 តម្លើងអត្រាការប្រាក់ហើយបន្ទាប់មកពីមានការតម្លើងអត្រាការប្រាក់ក៏មានការប្រជុំដើម្បីបន្ធូរបន្ថយដែរតែទៅជាមួយនឹងការប្រាក់ទិញផ្ទះហ្នឹងពីក្រសួងដែនដីក្រសួងដែនដីនគររូបនីយកម្មរបស់យើងដែរក៏មានដែរប៉ុន្តែអ្វីដែលយើងឃើញច្បាស់គឺការរឹតបន្តឹងវានៅតែបន្តពីព្រោះដើម្បីទប់វិបត្តិអញ្ចឹងដូចគ្នាឆ្នាំ2008ពិភពលោកជួបវិបត្តិអចលនទ្រព្យប៉ុន្តែនៅក្នុងឆ្នាំ2026ពិភពលោកជួបវិបត្តិអំណាចនៃការទិញរបស់លុយអស់លុយមានបញ្ហាសេដ្ឋកិច្ចសង្គ្រាមលុយធ្លាក់ចុះពិភពលោកត្រូវការលុយត្រូវការបោះពុម្ពលុយខណៈពេលដែលសេដ្ឋកិច្ចវាទៅមិនទាន់ដល់អញ្ចឹងលុយវាប៉ោងធ្វើឲ្យអតិផរណាធ្លាក់ចុះនៅពេលដែលលុយធ្លាក់មានរឿងរងគ្រោះជាច្រើនហើយក៏មានរឿងជោគលាភជាច្រើនដែរមានប្រិយមិត្តម្នាក់គាត់ថាគាត់លក់មាសសមដល់អស់ឧទាហរណ៍នៅក្នុងឆ្នាំ2023ខ្ញុំប្រាប់បងប្អូន2022 2023ខ្ញុំប្រាប់បងប្អូនថាសំលុយទៅសំមាសទៅមួយតលឹងពីរតលឹងចង្ហាក់ជាស្រ័យមួយហ៊ុនពីរហ៊ុន 2G 3G នៅក្នុងប្រហែលឆ្នាំទៀតយកលុយអានសំមាសហ្នឹងទៅសងធនាគារដាច់ប៉ិតតែម្ដងជាពិសេសគឺបំណុលផ្ទះកាលហ្នឹងខ្ញុំនិយាយអ្នកណាចាំបានចាំណាអញ្ចឹងហេតុអីក៏ខ្ញុំនិយាយអញ្ចឹងពីព្រោះលុយដុល្លារនឹងចុះថោកខ្ញុំប្រាប់ហើយលុយដុល្លារនឹងចុះថោកអញ្ចឹងបំណុលរបស់បងប្អូនមនុស្សមួយចំនួនគឺទទួលបានអត្ថប្រយោជន៍តាមរយៈបំណុលវាចុះថោកពីព្រោះរបស់ធំនៅក្នុងប្រទេសកម្ពុជាដែលខ្ញុំធ្លាប់បាននិយាយគឺវាផ្សារភ្ជាប់ជាមួយនឹងដុល្លារបងប្អូនអាចទៅទិញឡានដែលប្រើលុយរៀលទៅទិញបានទេហើយបងប្អូនអាចប្រើទៅទិញផ្ទះដែលប្រើលុយរៀលទៅទិញគេគិតលុយបងប្អូនដុល្លារហើយបំណុលដែលគេឲ្យបងប្អូនគឺលុយដុល្លារគឺអញ្ចឹងណាអញ្ចឹងអាហ្នឹងក៏ជាឱកាសដែរដែលការខ្ញុំនិយាយឆ្នាំ2022 2023សំមាសទៅទៀតមាសនឹងវាឡើងថ្លៃដុល្លារធ្លាក់ចុះបំណុលរបស់យើងចុះថោកហើយមាសវាឡើងទៅទៀតយកទៅសងដាច់អញ្ចឹងនៅក្នុងពេលបច្ចុប្បន្ននេះវាខុសគ្នាពីឆ្នាំ2008ពីព្រោះវាជាវិបត្តិសេដ្ឋកិច្ចវាជាសង្គ្រាមសេដ្ឋកិច្ចវាជាវិបត្តិអត់លុយវាជាវិបត្តិដែលលុយត្រូវតែធ្លាក់វាលុយត្រូវតែធ្លាក់ណាអញ្ចឹងដើម្បីការពារទ្រព្យសម្បត្តិរបស់ខ្លួនលុយដែលបងប្អូនឃើញមាសដែលបងប្អូនឃើញកំពុងតែវាឡើងថ្លៃហ្នឹងវាកើតដោយសារតែពួកលុយធំគេភ័យគេខ្លាចខាតបង់ហើយគេកំពុងតែបុកទិញណាហើយអា 1% ទៅខ្ញុំនិយាយនៅក្នុងឆ្នាំ2025 1% មាសគុណ2 2% មាសគុណ4គុណ3គុណ4អញ្ចឹងឥឡូវយើងជឿមិនទាន់បាន 1% ឯមាសឡើងប៉ុណ្្នឹងហើយអញ្ចឹងបើសិនជាធនាគារកណ្ដាលកាត់បន្ថយអត្រាការប្រាក់ទៀតពួកនឹងភ័យកាន់តែច្រើននឹងទៀតកាត់កាន់តែថ្ងៃនេះគឺ 100% អត់មានការកាត់បន្ថយអត្រាការប្រាក់ប៉ុន្តែឲ្យតែពេលប្រជុំរាល់ពេលប្រជុំថានឹងកាត់បន្ថយឬក៏តម្លាអត្រាការប្រាក់លោកដូណាល់ត្រាំគាត់ចេញមកស្រែកហើយអត្រាការប្រាក់ត្រូវតែកាត់
លោកនេះមានបញ្ហាលោកនោះមានបញ្ហាដាក់សម្ពាធទៅដល់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដូចថ្ងៃហ្នឹងដូចគ្នាដែរចិត្តដល់ពេលកាត់បន្ថយអត្រាការបញ្ជុំគ្នាលោកដុល្លារត្រាំចេញមកសេក៏លែងនិយាយថាដកលោកJerome Powell ប្តឹងលោកJerome Powell ក៏និយាយថាម៉េចក៏និយាយថាលោកJerome Powell ឈប់អត្រាការប្រាក់នឹងឡើងក៏ចង់ប្រាប់ថាអ្នកដែលមកកាន់ចំនួនលោកJerome Powell គឺស្ថិតនៅក្នុងក្រោមអំណាចរបស់ខ្លួនអញ្ចឹងហើយធ្វើឲ្យអ្នកវិនិយោគនៅថ្ងៃនេះណាឬក៏នៅពេលដែលកម្មវិធីកាន់តែភ័យខ្លាចដុល្លារចុះអញ្ចឹងរកលុយទិញអញ្ចឹងក្នុងសេណារីយ៉ូនេះមានអាចកើនឡើងរហូតដល់ទៅ$6,000 ឬក៏$7,000នៅក្នុងមួយអោន$7,000ទៅ$6,000ឬក៏$7,000នៅក្នុងមួយអោនពីព្រោះមនុស្សលែងចាប់ផ្ដើមហើយបារម្ភអំពីអត្រាការប្រាក់យល់ថាអត្រាការប្រាក់អវិជ្ជមានយុគនៃអត្រាការប្រាក់អវិជ្ជមានកាលណាបន្ទុកលុយនៅក្នុងធនាគារធ្វើឲ្យពួកគេខាតកាលណាបើមាសឡើងដូចគ្នាដែរបងប្អូនខាងខាតអីខ្ញុំមាន1000 2000 3000ខ្ញុំទុកនៅក្នុងធនាគារស៊ីអត្រាការប្រាក់បានរហូតខ្ញុំអត់ខ្វល់ដោយបងប្អូនប៉ុណ្ណឹងខុសគ្នាអ្នកមានឬក៏ពួកស្ថិគិតរបៀបផ្សេងពួកស្ថិស៊ីណា0.001ពួកនឹងលេងផ្សារហ៊ុនពួកនឹងលេង crypto ពួកនឹងលេងស៊ីតែប៉ុណ្្នឹងឯងតែរាប់រយពាន់លានដែលពួកគាត់ទទួលបានយើងក៏ត្រូវចេះឲ្យតម្លៃអា1រៀល2រៀល3រៀល4រៀលហ្នឹងដែរទើបយើងអាចទៅដូចគ្នាដែរអា2000 3000 4000បើបងប្អូនចង់ទិញផ្ទះតម្លៃ$20,000មែនបងប្អូនត្រូវកាន់មានលុយ$20,000ត្រូវទិញផ្ទះហើយបងប្អូនត្រូវធ្វើម៉េចអាលុយដែលបងប្អូនកើឡើងពី100 200ទៅទិញអីដើម្បីឲ្យលុយហ្នឹងវាឡើងថ្លៃរហូតឡើងហើយយើងទៅរកបន្ថែមទៀតទើបមានម៉ាស៊ីនរកលុយ2សម្រាប់បងប្អូនអញ្ចឹងដូចគ្នាដែរមនុស្សឥឡូវចាប់ដើមបារម្ភអំពីអត្រាការប្រាក់មនុស្សចាប់ដើមបារម្ភពីហ្គេមនយោបាយហើយចាប់ដើមបោះបង់លុយដុល្លារស្អីគេជាហ្គេមនយោបាយ BRICS សហរដ្ឋអាមេរិកជប៉ុននៅកំពុងតែរងគ្រោះលក់ចេញបានបំណុលរបស់សហរដ្ឋអាមេរិកការប្រមូលមាសដុំទុកគឺសិតតែបារម្ភអំពីហ្គេមនយោបាយប៉ុន្តែយ៉ាងណាមិញខ្ញុំនៅតែនិយាយអំពីកម្រិតតែប្រឆាំងគ្នាគឺជាតម្លៃមាសពិតនិងតម្លៃមាសកដានិងមាសកដាហេតុអីក៏យើងនិយាយដើម្បីជាការពមៀនខ្លះសេណារីយ៉ូដែលខ្ញុំជម្រាបជូនបងប្អូនមាសនៅក្នុងពេលបច្ចុប្បន្នស្ថិតនៅក្នុងសេណារីយ៉ូទី1ច្រើនជាងសេណារីយ៉ូទី2ខ្ញុំនិយាយនៅក្នុងឆ្នាំ2026និងក្នុងឆ្នាំ2027ក្នុងឆ្នាំ2026និងក្នុងឆ្នាំ2027មាសស្ថិតនៅក្នុងសេណារីយ៉ូទី1ច្រើនជាងសេណារីយ៉ូទី2សេណារីយ៉ូទី1គឺអីការបញ្ចុះអត្រាការប្រាក់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកការដែលសហរដ្ឋអាមេរិកនឹងចាប់ដើមបោះពុម្ពលុយថ្លៃចាប់បានបោះពុម្ពលុយកាន់តែខ្លាំងដុល្លារចុះកាន់តែខ្លាំងបំណុលរបស់រដ្ឋាភិបាលរបស់ពិភពលោកកាន់តែមានបញ្ហាសង្គ្រាមសេដ្ឋកិច្ចនៅតែបន្តអានោះគឺជាសេណារីយ៉ូទី1ដែលកំពុងតែកើតនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចដែលនឹងធ្វើឲ្យតម្លៃមាសកើនឡើង$6,000ទៅ$7,000ក្នុងពេលឆាប់សេណារីយ៉ូទី2គឺ correction ដែលអាចធ្លាក់ចុះរហូតដល់ 45% លុះត្រាតែធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនេះចង់វាយបំបាក់អតិផរណាហើយមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទប់ចំណាយរបស់ខ្លួនណាដែលនឹងធ្វើឲ្យពិភពលោករត់ទៅតាមអាមេរិកសារជាថ្មីអាមេរិកដំឡើងអត្រាការប្រាក់មាសអាចធ្លាក់ចុះមក4,800និង4,500វាធ្វើឲ្យលុយដែលវាកំពុងបុកចូលខឹកនេះវាកំពុងរត់ឡើងតាមរយៈលុយធំចូលណាតាមរយៈចំនួនកិច្ចសន្យាដែលបានបង្កើតក្នុងការទិញដូរមាសនៅតាម CME Fedwatch ឬក៏តាម exchange ផ្សេងៗហ្នឹងវារត់ចេញហើយវារត់ចូលទៅក្នុងផ្សារហ៊ុនវិញតែហ្នឹងវាគ្រាន់តែជារឿងបណ្ដោះអាសន្នវាអាចទប់យ៉ាងច្រើន2ឆ្នាំ3ឆ្នាំដូចដែរធនាគារកណ្ដាលផ្លត់ធ្វើនៅក្នុងឆ្នាំ2020 21 22និង23ហើយបន្តមកក៏នឹងទម្លាក់លុយវិញអញ្ចឹងបងប្អូនអាចបើសិនជាកើតរឿងព្រឹត្តិការណ៍ហ្នឹងម្ដងទៀតអាហ្នឹងជាពេលវេលានៃការសន្សំបន្ថែមទៅទៀតព្រោះវានឹងត្រូវឡើងទៅម្ដងទៀតប៉ុន្តែប្រសិនបើវាចូលក្នុងសេណារីយ៉ូទី1ហើយសេណារីយ៉ូទី1ហ្នឹងនឹងត្រូវបានដោះស្រាយណាcorrection របស់មាសដែលមិនបានធ្លាក់តាមការដំឡើងអត្រាការប្រាក់នោះអានោះទៅជាកង្វល់ថាតើតម្លៃមាសពិតប្រាកដនៅក្នុងពេលនោះស្ថិតនៅក្នុងតម្លៃប៉ុណ្ណាដែលយើងដកចេញមាសលើកិច្ចសន្យាចេញមាស paper contract ចេញណាដកចោលចេញយើងគិតតែមាសដែលជា physical gold ឬក៏ដុំមាសដែលយើងទុកណាក្នុងឆ្នាំ2026គួរជឿជាក់ទៅលើដុំមាសទុកសិនទៅខ្ញុំជឿជាក់លើមាសដុំលើមាសកដាហ្នឹងមានន័យអ្វីមានន័យថាមាសដុំដែលខ្ញុំនិយាយគឺការសន្សំរយៈពេលវែងមាសកដាមានន័យថាម៉េច
ការលក់ចេញទិញចូលលឿនដែលយើងឃើញកំពុងឃើញឡើង take your profit ធ្លាក់មកក៏ខ្លាំងដូចគ្នាដែរប៉ុន្តែយើងអត់ទាន់ឃើញកម្លាំងដែលវាមាន correction រហូតដល់ 45% ឡើយទេបែបហ្នឹងណាក្នុងឆ្នាំ2007ប្រតិបត្តិដូចគ្នាហើយចូលដល់ឆ្នាំ2028គឺជាការពិភាក្សាថ្មីនៃយុគនៃតម្លៃមាសជាពិសេសនៅពេលដែលលោក Trump អស់តំណែងនេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំទេសង្ឃឹមថាវាមានអត្ថប្រយោជន៍មិនមែនជាទស្សនៈនយោបាយក៏មិនបានឆ្លុះបញ្ចាំងអំពីនិន្នាការរបស់ស្ថាប័នអង្គការលេខណាមួយដែរវាគ្រាន់តែជាទស្សនៈបុគ្គលដែលមានត្រូវនិងខុសរាល់ការនិយាយរបស់ខ្ញុំជំរុញឲ្យមានការសន្សំបែបវិនិយោគដែលមិនយកលុយដែលជាតម្រូវការចាំបាច់យកមកសន្សំជាលុយដែលអាចសន្សំបានហើយបេះពីមាត់បេះពីកសម្រាប់ការរីកចម្រើនរបស់ខ្លួនតែប៉ុណ្្នឹងឯងគឺការសន្សំមាសដុំមិនមានការជំរុញឲ្យហក់ចូល forex ឬក៏ trading ណាមួយនោះទេសូមអរគុណសូមជម្រាបលា